ខេត្តកំពង់ស្ពឺបង្ក្រាបគ្រឿងញៀនជាង2គីឡូក្រាមនិងឃាត់ខ្លួនជនសង្ស័យ3នាក់ ក្រោមការដឹកនាំនិងបញ្ជាដឹកទ័ពរបស់លោកឧត្តមសេនីយ៍ត្រីមេងស្រុនមេបញ្ជាការកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺព្រមទាំងមានការសម្របសម្រួលនីតិវិធីពីលោកតិនសុចិត្រាបរិញ្ញារងអមសាលាដំបងខេត្តកំពង់ស្ពឺកាលពីវេលាម៉ោង 18 និង 10 នាទីថ្ងៃទី 20 ខែឧសភាឆ្នាំ 2025 នៅចំណុចផ្លូវជាតិលេខ 44 គីឡូម៉ែត្រលេខ 5 ភូមិតាមុលសង្កាត់ច្បារមនក្រុងច្បារមនខេត្តកំពង់ស្ពឺកម្លាំងមូលដ្ឋានកងរាជហត្ថក្រុងច្បារមនដឹកនាំដោយលោកវរៈសេនីយ៍ត្រីធីឆៃមេបញ្ជាការមូលដ្ឋានកងរាជហត្ថក្រុងច្បារមនបានធ្វើការឃាត់ខ្លួនជនសង្ស័យចំនួនម្នាក់មានឈ្មោះថាខៀនមេងលៀងភេទប្រុសអាយុ 32 ឆ្នាំមានទីលំនៅនៅក្នុងភូមិមុខខេត្តសង្កាត់រកាធំក្រុងច្បារមនខេត្តកំពង់ស្ពឺជាប់ពាក់ព័ន្ធទៅនឹងករណីរក្សាទុកនឹងការជួញដូរឬក៏ចែកចាយដោយខុសច្បាប់នៅសារធាតុញៀននិងឃាត់ខ្លួនបពពួកបានចំនួន2នាក់ឈ្មោះថាកៅសុធាហៅឌីភេទប្រុសអាយុ 28 ឆ្នាំមានទីលំនៅបច្ចុប្បន្ននៅក្នុងភូមិបរិយកម្មករសង្កាត់ច្បារមនក្រុងច្បារមនខេត្តកំពង់ស្ពឺនិងឈ្មោះថាជាសំណាងហៅដុំថ្មភេទប្រុសអាយុ 27 ឆ្នាំមានទីលំនៅបច្ចុប្បន្ននៅភូមិរំលងសង្កាត់សុពណ៌ទេពក្រុងច្បារមនខេត្តកំពង់ស្ពឺនៅវេលាម៉ោង 14:30 នាទីថ្ងៃទី 22 ខែឧសភាឆ្នាំ 2025 កម្លាំងក៏បានចាប់យកវត្ថុតាងគ្រឿងញៀនសរុប 55 កញ្ចប់ទម្ងន់ 2073.26 ក្រាមក្នុងនោះក្រាមពណ៌សថ្លាចំនួន 11 កញ្ចប់ទម្ងន់ 1,693.1 ក្រាមគ្រឿងញៀនកញ្ចប់សញ្ញារូបសេះក្រហមអក្សរសម្គាល់ Ferrari ចំនួន 42 កញ្ចប់ទម្ងន់ 378.54 ក្រាមគ្រឿងញៀនប្រភេទ K ចំនួន 2 កញ្ចប់ទម្ងន់ 1.71 ក្រាមរថយន្ត 2 គ្រឿងទូរស័ព្ទដៃ 5 គ្រឿងកាំភ្លើងដៃកេះចំនួន 1 ដើមប្រាក់រៀលចំនួន 13,000 រៀលបច្ចុប្បន្នជនសង្ស័យរួមជាមួយនឹងវត្ថុតាងត្រូវបានកម្លាំងជំនាញកសាងសំរឿងបញ្ជូនទៅសាលាដំបងខេត្តកំពង់ស្ពឺដើម្បីចាត់ការតាមនីតិវិធីច្បាប់ផ្សាយដោយអង្គភាពប្រមាញ់ជីដែន TV News